អូនហ្នឹងហើយខ្ញុំមានអឺចំណុចពិសេសមួយសម្រាប់អ្នកប្រើ Samsung បងប្អូនអឺសម្រាប់ទូរស័ព្ទផ្សេងបងប្អូនជួយ comment ខាងក្រោមមកតើចាំមើលគ្រឿងអីខ្លះហ្នឹងហើយចាំមើលសាកបើមានគ្រឿងនឹងធ្វើបង្ហាញហ្នឹងហើយដែលបងប្អូនចុចចូលកម្មវិធីទៅវារៀងយូរនេះវារៀងស្ទូចេញចូលនឹងស្ទូយូរវាចេះអក្សរនេះហើយចុចថយវិញទ្រាំចេញយូរហ្នឹងហើយដល់អញ្ចឹងខ្ញុំមានអាវិធីធ្វើឲ្យលឿនហ្នឹងហើយធ្វើឲ្យលឿនងាយងាយទេបងប្អូនហ្នឹងហើយធ្វើតាមខ្ញុំមកអ្នកដែលប្រើ Samsung ហ្នឹងហើយតែតផ្សេងអត់ទាន់បានសាកល្បងទេ អានេះសាក់លើ Samsung មួយសិនហ្នឹងហើយគឺថាចេញចូលវាលឿនចុចចេញចូលលឿនដល់អញ្ចឹងបងប្អូនចុចមករកការកំណត់មកនេះការកំណត់ណាការកំណត់រកការកំណត់សិនបងប្អូនណាទេអអូពីលើបានហ្នឹងហើយអូពីលើមករក console លើមកនេះនេះចូលខាងលើមួយមករួចហើយចូលលើការកំណត់យើងហ្នឹងហ្នឹងហើយរួចបងប្អូនចុចមកកន្លែងនេះមួយនេះគេថាភាពងាយស្រួលនេះនេះមករើសភាពងាយស្រួលមួយបងប្អូនទេភាពងាយស្រួលចូលមកចូលនឹងហើយបងប្អូនមករើសពាក្យថាអឺការកែលម្អប្រសិទ្ធភាពនឹងមើលឃើញណានឹងការមើលឃើញនេះណាហ្នឹងហើយគូសមួយមួយឲ្យបងប្អូនមើលហ្នឹងហើយចូលនឹងមកចូលនឹងមកអើ OK ម្ដងនេះវាចេញបែបនេះបងប្អូនអូសខាងលើមកអូសខាងលើមកអូសខាងលើមកអូសទៀតមកនេះមើលពាក្យនេះមួយមកបើកពាក្យនេះមួយនេះបើកពាក្យនេះមួយនេះបងប្អូនបើកពាក្យនេះមួយចុចបើកមកនេះគេថាលុបជីវចលនេះលុបជីវចលនេះនេះឃើញនេះរៀបរៀងផែនការអេក្រង់ខ្លះដែលអត់ប្រយោជន៍អត់ដែលមានប្រយោជន៍នឹង បើអឺបើអ្នកងាយស្រួលនឹងជីវចលលើចលនាអេក្រង់នឹងចុចបើកមកបើកប៉ុណ្្នឹងមក OK ជាមួយខ្ញុំសាកចេញមើលតើចុចចេញនោះលឿនប៉ុណ្ណាចុចចេញមកពឹកហ៎ OK គាត់អូសចេញមកពឹកពឹកលឿនហ្មងចុចពេញពឹកពឹកពឹកហ្មងឃើញនេះពឹកដល់ទីក្រង់ដើមមើលហើយចូលកម្មវិធីអីយើងចូលចូលពឹកនេះឃើញឡើងពឹកចុចចូលមកលឿនហ្មងលោតលឿនហ្មងចូលទៅណា ផ្លោតផ្លោតហ្មងចេញលឿនចូលលឿនណាចុចចេញចុចចូលពឹបពឹបពឹបហ្មងចូលកម្មវិធីចូលអីបានលឿនហ្មងហ៎ នេះសូហ្វាក៏មក ទេវារត់លឿនហ្មងភ្លឹបភ្លឹបភ្លឹបនេះហ៎ឃើញទេលឿនសាក់ធ្វើទាំងអស់គ្នាមើលនេះមកចេញចេញចេញភ្លឹបភ្លឹបហ្មងវាវាថាវាធ្វើឲ្យអេក្រង់យើងដើរស្រួលដើរលឿនអត់ស្ទុះអត់ទៀកអត់អត់អីហ្នឹងហើយបងប្អូនសាក់មើលទៅនេះនេះមើលពេលចេញមកភ្លុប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 មកពេលចង់ចុចចូលកម្មវិធីចូលបានលឿនហ្មងវាអត់រងចាំដូចថាវារងចាំអត់យូរហ្នឹងហើយដូចថាវាចូលទៅភ្លុបចូលទៅភ្លុបហ្មងហ្នឹងហើយចេញវិញចេញលឿនទៀតឆ្វាច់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 ល្អបងប្អូនវិធីនេះបងប្អូនសាកមើលទាំងអស់គ្នា។